សួស្តីអ្នកទាំងអស់គ្នាតើយើងរៀនបកប្រែអត្ថបទកាសែតខ្លីជាមួយខ្ញុំសុជាតិបន្តទៀតនេះគឺជាអត្ថបទបកប្រែភាគទី122ហើយប្រធានបទថ្ងៃនេះយើងនិយាយអំពីត្រីកំពតមានសារធាតុពុលណា fatal pufferfish poisoning ណាត្រីកំពតមានសារធាតុពុលប្រហែលថ្ងៃនេះមានការពុលដល់ប្រជាពលរដ្ឋដែលបានញ៉ាំត្រីកំពតហើយមានការចុះផ្សាយតាមកាសែតព័ត៌មានជាច្រើនហើយអត្ថបទថ្ងៃនេះខ្ញុំដកស្រង់ចេញពីកាសែតភ្នំពេញប៉ុស្តិ៍ហើយនេះគឺជាប្រភេទត្រីកំពតមួយដែលមានពុលគេថាអីត្រីក្រពតពុលមួយណាអញ្ចឹងនេះគឺជាត្រីដែលមានដែលពុលដែលគេបានស្រាវជ្រាវឃើញណាអូខេអញ្ចឹងយើងចាប់ផ្ដើមមើលការសិក្សាភាសាអង់គ្លេសរបស់យើងតែម្ដងអញ្ចឹងនេះគឺជាប្រធានបទដែលយើងត្រូវបកប្រែហើយនេះគឺជាអត្ថបទដែលយើងត្រូវបកប្រែអញ្ចឹងមុនដូចរាល់ដងអញ្ចឹងមុននឹងចាប់ផ្ដើមយើងរៀនពាក្យថ្មីថ្មីមួយចំនួនសិនឬក៏ពាក្យកន្លឹះមួយចំនួនសិនអញ្ចឹងពាក្យទី1គឺពាក្យ healthand the health ជានាមបកប្រែថាសុខភាពណាសុខភាពដល់ពេល health ministry គេតាប្រកាសគេសរធំទាំងអស់ណាគេសេ health ministry បកប្រែថាក្រសួងសុខាភិបាលណាគេបកប្រែថាគេអានថា health ministry ក៏បាន ministry of health ក៏បានណានេះ ministry of health ហើយនឹង health ministry បានដូចគ្នាមានន័យដូចគ្នាណាប៉ុន្តែបើសិនគេចង់ទៅសេមាន of គេដាក់ ministry of healthឬក៏គេសេ health ministry ក៏បានមានន័យដូចគ្នាណាបកប្រែថាក្រសួងសុខាភិបាលអឺកអានេះអានថាអឺកអឺកអឺកជាគេស័ព្ទបកប្រែថាជំរុញណាជំរុញឬក៏រុញច្រានអីចឹងទៅឬក៏ញីរួមបកប្រែថាជំរុញ caution and caution បកប្រែថាព្រមានឬក៏រំលឹកឬក៏ដាស់តឿនអីចឹងណា caution ព្រមានឬក៏រំលឹកឬក៏ដាស់តឿន fatalfatal នឹងគឺជាគុណនាមបកប្រែថាដែលបណ្ដាលឲ្យស្លាប់អញ្ចឹងណា fatal នឹងបកប្រែថាដែលបណ្ដាលឲ្យស្លាប់ the pufferfish គេអាន the pufferfish ក៏បាន pufferfish ក៏បានណា pufferfish ក៏បាន pufferfish បកប្រែថាត្រីកំពតណាដោយត្រីដែលខ្ញុំបានបង្ហាញមិញរូបត្រីកំពតហ្នឹងណាអញ្ចឹង poisoning គឺជាសំទោសជានាមទេមិនមែនជាកិច្ចគុណនាមទេណាខ្ញុំច្រឡំយ៉ាង poisoning បកប្រែថាការពុលឬក៏ថ្នាំពុលណា poisoning ការពុលឬក៏ថ្នាំពុល reiterate តែពិតពាក្យរបស់វាគឺ iterate ប៉ុន្តែគេថែម re មកពីមុខមួយជា prefix ទៅជា reiterate ណាអានថា reiterateបបប្រែថាថ្លែងសារជាថ្មីឬក៏ថ្លែងម្ដងហើយម្ដងទៀតអាចម្ដងពីរដងឬក៏ជាច្រើនដងអញ្ចឹងណាគេហៅ reiterate ជាកិរិយាសព្ទ call ធម្មតាយើងបបប្រែថាទេតាមទូរស័ព្ទអីប៉ុន្តែក្នុងនេះជានាមបបប្រែថាការអំពាវនាវណា call បបប្រែថាការអំពាវនាវបើកិរិយាសព្ទបបប្រែថាអំពាវនាវណាតែនេះជានាម extreme បកប្រែថាជាគុណនាមបកប្រែថាខ្លាំងបំផុតឬក៏ដកក្រៃលែងអញ្ចឹងណាអញ្ចឹងខ្លាំងបំផុតឬក៏ដកក្រៃលែងអញ្ចឹងទៅអញ្ចឹង occur បកប្រែថាកើតឡើងណា occur កើតឡើង despite ជា preposition បកប្រែថាស្បីបើចុចចុចក៏ដោយឬក៏ទោះបីជាចុចចុចក៏ដោយកើត despitefrequent បើ frequently ជា adverb ប៉ុន្តែដល់ពាក្យ frequent ទៅទេហ្នឹងគឺបកប្រែជា adjective ជាគុណនាមបកប្រែថាដោញឹកញាប់ឬក៏ដែលជាញឹកញាប់អីចឹងទៅណា frequent ដោញឹកញាប់ឬក៏ដែលជាញឹកញាប់អូខេ warning គឺជានាមបកប្រែថាការព្រមានឬក៏បំរាមណាការព្រមានឬក៏បំរាមអូខេឥឡូវយើងបកប្រែពាក្យចប់ហើយយើងចាប់ផ្ដើមចូលបកប្រែអត្ថបទតែម្ដងក្នុងអត្ថបទនេះគេថា Health Ministry Earth Caution After Fatal Pufferfish Poisoning អញ្ចឹងយើងមើលនៅក្នុងប្រយោគនេះតើមួយណាជាប្រធានមួយណាជាកិច្ចអសហើយនិងមួយណាជាកម្មវត្តអាចសាកមើលខ្លួនឯងអូខេបងខ្ញុំដោយសារកុំឲ្យខាតពេលខ្ញុំចាប់ផ្ដើមបន្តទៀតទៅអញ្ចឹងអ្វីដែលខ្ញុំមើលឃើញអញ្ចឹង Health Ministry ហ្នឹងគឺជាប្រធានហើយ earth នឹងគឺជាកិច្ចសព្ទហើយ caution នឹងគឺជាកម្មបត្តិអូខេហើយ after fatal អីចឹងគឺជា
គុណកិរិយាបង្ហាញអំពីពេលវេលាអញ្ចឹងយើងមើលឥឡូវយើងបកប្រែ Health Ministry irks អញ្ចឹងបកប្រែថាអញ្ចឹងបកប្រែថាក្រសួងសុខាភិបាលណា Health Ministry បកប្រែថាក្រសួងសុខាភិបាលជំរុញអូខេ irk បកប្រែថាជំរុញ caution នៅការរំលឹកឬក៏ការដាស់តឿនរបស់នៅការដាស់តឿន after ឬក៏ការដាស់តឿនឬការព្រមានអញ្ចឹងណា after fatal pufferfish poisoning បន្ទាប់ពីគេអញ្ចឹងខ្ញុំបកប្រែពីក្រោយទៅវិញណាបន្ទាប់ពីការពុលត្រីកំពតដែលអាចបណ្ដាលឲ្យស្លាប់អញ្ចឹងណាអញ្ចឹងបន្ទាប់ពីការពុលនៃត្រីកំពតដែលបណ្ដាលឲ្យស្លាប់អញ្ចឹងទៅអូខេអូខេឥឡូវយើងចាប់ប្រធានបទហើយយើងចាប់ផ្ដើមបកប្រែប្រយោគនេះតែម្ដងអញ្ចឹងក្នុងប្រយោគនេះស្រួលមើលទេប្រធានរបស់វាគឺ Ministry of Health ហើយកិច្ចសម្បត្តិរបស់វាគឺ has reiterate តាមពិតតែកិច្ចសម្បត្តិរបស់វាតែ reiterate ទេប៉ុន្តែរបស់ has នេះវាបង្កើតជា present perfect ណាអូខេអញ្ចឹងចុះកម្មបត្តិវាណាមួយកម្មបត្តិវា it's call តែប៉ុន្តែ call ទៅទេប៉ុន្តែ it's call call នឹងបកប្រែថាការអំពាវនាវអូខេអញ្ចឹង the ministry of health has reiterate អញ្ចឹងក្រសួងសុខាភិបាលបានអូខេក្រសួងសុខាភិបាលបានថ្លែងសារជាថ្មីអូខេreiterate របស់ប្រតិថ្លែងសារជាថ្មី it's call នៅការអំពាវនាវរបស់ខ្លួនអូខេអញ្ចឹង it's call របស់ប្រតិថានៅការអំពាវនាវរបស់ខ្លួន for extreme caution ចំពោះការដាស់តឿនឬការរំលឹកដ៏ខ្លាំងបំផុតណា when eating three kind of potentially fatal pufferfish ពេលដែលអូខេពេលដែលញ៉ាំឬក៏ទទួលទានត្រីកពតដែលអាចនឹងបណ្ដាលឲ្យពុលស្លាប់ចំនួន3ប្រភេទអូខេអញ្ចឹងត្រីកពតដែលអាចនឹងកើតឡើងនឹងឬក៏ដែលអាចនឹងបណ្ដាលឲ្យស្លាប់ចំនួន3ប្រភេទ as case of poisoning ដូចករណីនានាអូខេដូចករណីនានានៃការពុល continue to occur សន្តោសខណៈពេលដែលករណីនានានៃការពុល continue to occur បន្តកើតឡើងអូខេមានថាករណីនានានៃការពុលបន្តកើតឡើង despite frequent warningទោះបីជាអូខេ despite ឲ្យទោះបីជាចេះយ៉ាងណាក៏ដោយអញ្ចឹងយើងបបថាទោះបីជាមានការព្រមានជាច្រើនអូខេទោះបីជាមានការព្រមានជាច្រើនដល់ញឹកញាប់ក៏ដោយអូខេអញ្ចឹងទោះបីជាក៏ដោយហ្នឹងណាអញ្ចឹងទោះបីជាមានការព្រមានជាញឹកញាប់ក៏ដោយអូខេឥឡូវយើងទៅអត្ថបទមួយទៀតនេះគឺជាអត្ថបទទី2អញ្ចឹងក្នុងអត្ថបទទី2នេះគឺអូខេអញ្ចឹងយើងចាប់ដើមបកប្រែពាក្យតែម្សិនពាក្យ press ហ្នឹងជានាមណាក្នុងអត្ថន័យនេះជានាម press មានន័យច្រើនណាស់ប៉ុន្តែក្នុងអត្ថន័យនេះជានាមបកប្រែថាកាសែតឬក៏សារព័ត៌មានណា press អញ្ចឹងនៅ press release បកប្រែថាការចេញផ្សាយនៃសារព័ត៌មានឬក៏ការចេញផ្សាយរបស់កាសែតដូចជាហៅ press release resulting from បកប្រែថាបណ្ដាលមកពីណា resulting from បកប្រែថាបណ្ដាលមកពីដូចជាក្នុងករណីនេះឯណាចេះ resulting from consumption of pufferfish អញ្ចឹងមកបណ្ដាលមកពីការទទួលទានត្រីកពតអីចឹងទៅអញ្ចឹង consumption បកប្រែថាការហូបឬក៏ការទទួលទានឬក៏ការញ៉ាំឬក៏ការប្រើប្រាស់អីចឹងក្នុងអត្ថន័យនេះបកប្រែថាការហូបណា consumption អូខេឥឡូវយើងមានពាក្យថ្មីតែប៉ុណ្្នឹងឥឡូវនៅក្នុងប្រយោគនេះអញ្ចឹងក្នុងប្រយោគនេះពាក្យ ministry ជាប្រធានហើយ
សេតជាកិរិយាសព្ទហើយចាប់ពី date ទៅនឹងគឺជាកម្មបទនៃពាក្យសេតអូខេជាកិរិយានៃកិរិយាសព្ទសេតអញ្ចឹងណា ministry ជាប្រធានសេតជាកិរិយាសព្ទហើយនឹងក្រោយសេតទាំងអស់គឺជាកម្មបទអូខេអញ្ចឹងជួ in press release នឹងអីគេអានេះគឺជាគុណកិរិយាបង្ហាញអំពីពេលវេលាអូខេចា in a press release អញ្ចឹង press release នឹងបើប្រែថាការចេញផ្សាយមួយណានៅក្នុងការចេញផ្សាយមួយរបស់កាសែតអូខេឬក៏នៅក្នុងការចេញផ្សាយមួយនៃសារព័ត៌មាន The Ministry said ក្រសួងបាននិយាយថាឬក៏បានថ្លែងថា that since 2017តាំងពីឆ្នាំ2017មក there have been 7 cases of poisoning okay there have been អញ្ចឹងតាប៉ុត there have been នឹងមកពាក្យ there is ប៉ុន្តែវាជាទម្រង់present perfect អញ្ចឹងវាថា there have been 7 cases មានថាតាំងពីមុនរហូតដល់ឥឡូវមានបើប្រែថាមាន there have been នឹងមាន7 cases មានចំនួន7ករណី of poisoning នៃការពុល resulting from consumption ដែលបណ្ដាលមកពីការញ៉ាំ of pufferfish អូខេអញ្ចឹង resulting from consumption of pufferfish អញ្ចឹងដែលបណ្ដាលមកពីការទទួលទាននៅត្រីគេហៅត្រីកំពត in four provinces នៅក្នុងខេត្តចំនួន4ណា in four provinces នៅក្នុងខេត្តចំនួន4បន្ទាយមានជ័យនៅក្នុងខេត្តបន្ទាយមានជ័យកោះកុងក្រចេះ and សៀមរាបខេត្តបន្ទាយមានជ័យខេត្តកោះកុងខេត្តក្រចេះនិងខេត្តសៀមរាបអូខេឥឡូវយើងចូលទៅអត្ថបទថ្មីមួយទៀតហើយនេះគឺជាអត្ថបទចុងក្រោយនៃអត្ថបទនេះនៅការបកប្រែនេះអញ្ចឹងអូខេឥឡូវយើងចាប់ផ្ដើមរៀនពាក្យថ្មីអញ្ចឹងពាក្យថ្មីមាន discard បកប្រែថាបោះចោលឬក៏ចោលណា discard ឬក៏ discard បកប្រែថាចោលឬក៏បោះចោលដល់ពេល local ជាគុណនាមបកប្រែថាមូលដ្ឋានឬក៏ក្នុងតំបន់ណា local មូលដ្ឋានឬក៏ក្នុងតំបន់សំទោស fisherman ណា fisherman នឹងជានាមបកប្រែថាអ្នកនេសាទឬក៏អ្នករកត្រីណា fisherman ដល់ពេល local fisherman នឹង fisherman នឹងបកប្រែថាអ្នកនេសាទក្នុងភូមិឬក៏អ្នកនេសាទក្នុងតំបន់អីចឹងទៅយើងបកប្រែហ្នឹងវាអាស្រ័យទៅតាមស្ថានភាពដែរបើយើងបកប្រែឲ្យ professional ឲ្យលយហ្មងគេបកប្រែថាអ្នកនេសាទក្នុងតំបន់ជាបើថាយើងបកប្រែឲ្យសាមញ្ញគឺអ្នកនេសាទក្នុងភូមិអីចឹងទៅអូខេឥឡូវយើងចប់ការរៀនពាក្យថ្មីហើយយើងចាប់ផ្ដើមមើលអត្ថបទហ្នឹងតែម្ដងអញ្ចឹងនៅក្នុងអត្ថបទនេះតាមអ្វីដែលខ្ញុំមើលគឺ the ministry's warning នេះគឺជានាមធំជាប្រធានធំណាប៉ុន្តែ the ministry warning បើថាការព្រមានរបស់ក្រសួងណាការព្រមានរបស់ក្រសួងអានេះគឺជាប្រធានហើយ camp ជាកិច្ចការសព្ទហើយខាងក្រោយនេះគឺមិនមែនជាកម្មបទទេគឺជាពាក្យបន្ទាប់បន្សំឬក៏គេហៅថា adverb អីចឹងទៅអូខេឥឡូវយើងស្គាល់ប្រធានស្គាល់កិច្ចការសព្ទហើយយើងចាប់ផ្ដើមបកប្រែទៅ the ministry warning okay the ministry warning came after បន្ទាយមានជ័យ province saw its third fatal case អញ្ចឹងបកប្រែថាការព្រមានរបស់ក្រសួងចេញមកបន្ទាប់ពីអូខេអញ្ចឹងការព្រមានរបស់ក្រសួងចេញមកឬក៏ត្រូវបានចេញឬក៏ចេញបន្ទាប់ពីនេះ after បន្ទាយមានជ័យ province បន្ទាប់ពីខេត្តបន្ទាយមានជ័យ saw its third fatal case of pufferfish poisoning បានឃើញឬក៏បានជួបនៅករណីពុលអូខេករណីពុលដែលបណ្ដាលឲ្យករណីដែលករណីដែលបណ្ដាលឲ្យស្លាប់លើកទី3របស់ខ្លួននៃការញ៉ាំ of pufferfish poisoning នៃការពុលត្រីកំពត on Tuesday កាលពីថ្ងៃអង្គារសំទោសអស់កម្លាំងពេកនិយាយលេងចង់ចេញបបប្រៃលេងចង់ចេញ when a family become sick ខណៈពេលដែលឬក៏ពេលដែលក្រុមគ្រួសារមួយឬក៏មកគ្រួសារមួយ become sick មានថា get sick មានថាទៅជាឈឺឬក៏
ឈឺតែម្ដងមិនបបប្រែទៅជាទេ when a family get become sick មានតែពេលដែលគ្រួសារមួយឈឺ after the mother cook បន្ទាប់ពីអ្នកម្ដាយរបស់គាត់ឬក៏ម្ដាយ cook fish បន្ទាប់ពីម្ដាយចំអិនត្រី that had been discarded ដែលត្រូវបានគេបោះចោល by a local fisherman ដោយអ្នកនេសាទនៅក្នុងតំបន់មួយរូបអរគុណដែលបានសិក្សាមេរៀននេះជាមួយគ្នាសូមកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានមេរៀនជាច្រើនទៀតខ្ញុំមានមេរៀនជាច្រើនដូចជាមេរៀនបកប្រែកាសែតមេរៀនពាក្យថ្មីថ្មីមេរៀនសន្ទនានិងប្រយោគសន្ទនាជាច្រើនទៀត